ឯឧត្តមហេសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងជាប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខណ្ឌចំការមនរួមជាមួយថ្នាក់ដឹកនាំក្រសួងនិងសមាជិកក្រុមប្រឹក្សាខណ្ឌគណៈអភិបាលខណ្ឌចំការមននៅរុស្ស៊ីថ្ងៃប្រហ័ស900ខែផុតបុត្រឆ្នាំរោងឆស័កអុតសករាជ2568ត្រូវនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2024នេះបានចូលរួមរៀបចំពិធីសូត្រមន្តចម្រើនព្រះបរិត្តសម្រាប់ពិធីបុណ្យកាន់បិណ្ឌទី10នៅវត្តទួលទំពូនៅក្នុងខណ្ឌចំការមនរាជធានីភ្នំពេញតីយទានដែលប្រគេនព្រះសង្ឃគង់នៅវត្តទួលទំពូរួមមានបច្ច័យទេយ្យវត្ថុស្លាដកផ្លែឈើស្រស់ទៀនធូបផ្កាអង្គរមីត្រីខទឹកក្រូចទឹកសុទ្ធទឹកត្រីសូមបញ្ជាក់ថាបុណ្យភ្ជុំបិណ្ឌជាពិធីបុណ្យមួយដែលធំជាងគេនៅក្នុងចំណោមពិធីបុណ្យទាំងអស់ចំពោះអ្នកកម្មព្រះពុទ្ធសាសនាដែលមានរយៈពេល15ថ្ងៃចំពោះពិធីកាន់បិណ្ឌមានរយៈពេលចំនួន14ថ្ងៃដែលចាប់ផ្ដើមពីថ្ងៃទី1រោចរហូតដល់ថ្ងៃទី14រោចខែផុតបុត្រចំណែកបុណ្យភ្ជុំបិណ្ឌគឺចំថ្ងៃទី15រោចខែផុតបុត្រជាថ្ងៃបង្ហើយអំឡុងពេលនៃពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌរយៈពេល15ថ្ងៃនេះពុទ្ធសាសនិកតែងតែនាំគ្នាយកចង្ហាន់ទៅទៀនប្រគេនព្រះសង្ឃនៅក្នុងទីវត្តអារាមToday, ISP, get connected.